រមែងមានដេជះច្រើនអ្នកបូជាពធរមែងមានបញ្ញាច្រើនអ្នកបូជាប្រសង់រមែងមានទ្រព្យធនច្រើនចុះដេជះហ្នឹងស្អីគេដេជះប្រែមកថាអំណាចភាពអង្អាចភាពខ្លាំងប៉ាកែដេជះគឺដូចដេជោអញ្ចឹងដូចគេហៅសម្ដេចដេជោហ្នឹងមកពីមានដេជះបោសសម្អាតហើយដល់គេជាយន្តហោះឬជិះឡានចុះមកមានប្រប៉ិនឯងដែរមិនក៏គេគោរពខ្លាំងម្ល៉េះមកពីគេមានដេជះយើងក៏អត់ដេជះទៅណាគ្មានណាគេទទួលទេហាហើយមួយទៀតអ្នកមានដេជះនិងអត់ដេជះគេឲ្យឡើងមកនិយាយញ័រទៅត្រើកញោមវេទិកាមួយចឹងទៅគេដាក់សិតតែអ្នកធំអ្នកធំហ្នឹងគេឲ្យយើងឡើងទៅនិយាយហើយយើងអត់មានខុសអីផងឡើងទៅញ័រត្រើកចឹងមកពីអីមកពីដេជះយើងវាតិចជាងគេចាញ់ដេជះគេទៅក្បែរគេញ័រនិយាយអត់ចង់ចេញទេណាញោមអាចារ្យខ្លះនិយាយពីហូនៅក្រោមហ្នឹងដល់គេឲ្យឡើងនិយាយលើវេទិកាសុទ្ធតែអ្នកធំនៅពីក្រោយខ្នងមានឯណាមាត់គាត់ញ័រដូចត្រូវភ្លៀងអញ្ចឹងតាំងអាត្មាទៅញយដែរកាលមុនដូច្នេះគេថាមកពីអីមកពីចាញ់ដេជះគេដេជះហ្នឹងគឺអំណាចប៉ុនហ្នឹងមនុស្សខុសៗគ្នាហ្នឹងដែលមានដេជះខុសគ្នាតែនេះឧបមាថាមនុស្ស200នាក់កើតនៅលើផែនដីមួយតែ200នាក់នេះប៉ុន្តែគេចង់បានម្នាក់ធ្វើស្ដេចគ្រប់គ្រងមនុស្សទាំង200នាក់ហ្នឹងអ្នកណាត្រូវបានធ្វើស្ដេចគឺមនុស្សមានដេជះហ្នឹងត្រូវបានហាមកភូមិហ្នឹងគេត្រូវឲ្យមានមេភូមិមួយអ្នកគ្រប់គ្រងចុះអ្នកណាត្រូវបានធ្វើមេភូមិហ្នឹងគឺអ្នកមានដេជះអញ្ចឹងអ្នកមានដេជះបានជាមេគេជាប្រធានគេជាមេភូមិជាមេឃុំជាមេស្រុកជាមេខេត្តជារដ្ឋមន្ត្រីជាប្រធានាធិបតីជាប្រធានរដ្ឋជានាយករដ្ឋមន្ត្រីជាស្ដេចផែនដីនឹងឲ្យអ្នកមានដេជះហើយបើយើងអត់ដេជះមានប្រពន្ធយើងដែរយើងអត់បានទេអ្នកខ្លះមិនត្រឹមវាស់មានទេវាស់ថ្ងៃខែឆ្នាំទៀតយកអ្នកធំមកអញកើតឆ្នាំប៉ុណ្ណឹងខែប៉ុណ្ណឹងថ្ងៃប៉ុណ្ណឹងដូចគ្នាមិនក៏អញនៅតកាយដីស្រែរហូតដល់គេឡើងធំអស់ហើយថាមកពីយើងអត់ដេជះវាត្រូវខែឆ្នាំគេមិនប៉ុន្តែអត់ដេជះចុះដេជះបានពីណាមកដេជះមាន5ទី1គុណដេជះមនុស្សណាដែលមានគុណបំណាច់ចំពោះមនុស្សជាតិឧបមាដូចស្រុកទេសមានភ័យអាសន្នអន់ក្រមនុស្សនឹងលះបង់ជីវិតជួយការពារប្រជាជនការពារស្រុកទេសហ៊ានលះបង់ទ្រព្យសម្បត្តិខ្លួនដើម្បីជួយដល់ប្រជាជនទូទៅជួយដល់មនុស្សទូទៅមនុស្សនឹងម្នាក់ដទៃគេស្រឡាញ់គេគោរពមនុស្សនឹងមានអំណាចធំទៅណាក៏គេគោរពគេស្រឡាញ់ឯងតែម្ដងនេះដេជះកើតដោយគុណដេជះអ្នកធ្វើអំពើល្អបើសិនជាគេត្រូវការអ្នកគ្រប់គ្រងគឺគេឲ្យនៅនឹងណាចឹងបានគេតាណារឿងដេជោមាសពីដើមណាដេជោមាសពីដើមនេនមាសបួសទៅរៀននៅវត្តត្រៀលខេត្តកំពង់ធំត្រឡប់មកវិញលោកគ្រូឲ្យធ្វើការនៅវាំងដែរប៉ុន្តែខ្លួនបានឈប់ពីការងារមកទៅដេកនៅវត្តសំរោងតងខេត្តកំពង់ស្ពឺទៅមានពោះកាច់មាសរុំកទៅកូនសិស្សលោកទៅប្រាប់លោកលោកក៏មកស្រោចទឹកឲ្យទៅពោះនឹងវេលាចេញវិញអកកនឹងនៅជាប់ស្នាមក្រហមទៅគេហៅថាដេជោក្រហមកខ្លាយជានតាក្រហមកហើយឈ្មោះដេជោបរោរាជដេជោមាសហ្នឹងគឺដេជោក្រហមកហ្នឹងជួយប្រជាជនជួយស្រាប់តែអ្នកស្រុកអ្នកអីមានរវល់អីចេះទៅជួយដល់ទៅពេលចវាយស្រុកធ្វើបុណ្យអីក៏ទៅជួយស្រាប់តែមិនយូរចវាយស្រុកសំរោងតងហ្នឹងគាត់ស្លាប់ទៅគាត់ទៅជួយធ្វើបុណ្យហ្នឹងទៀតមានណាអ្នកស្រុកសំរោងតងគេប្រកាសថាមនុស្សនេះជួយប្រជាជនណាសុំតវ៉ាឲ្យបានធ្វើការងារទីបំផុតដែលជួមាសគេលើកឡើងជាអញ្ញាគេលើកឡើងជាដែលជួការពារស្រុកហ្នឹងហើយគាត់ក៏ជួយរហូតដល់ជនជាតិភាគតិចយកដេជោយតនោះយកទិញគេឈ្មោះយតនោះទិញពីជនជាតិភាគតិចយកមកបង្ហាត់បង្រៀនស្រឡាញ់ដោយកូនទីបំផុតឲ្យគ្រប់គ្រងនៅដែនខាងកំពង់ស្វាយកំពង់ធំឯនោះទៀតចឹងទៅគាត់ជួយសង្គមជាតិបានគេលើកតង្កើងគាត់ហើយគាត់ជួយការពារកាលនោះមានស្ដេចថ្លើមយើងព្រាមត្រាំងព្រាមបាទីនេះក៏បង្កើតស្ដេចថ្លើមហើយបច្ចេះធ្មប់មានធ្មប់60នាក់នៅហ្នឹងចេះព្រៀបអង្គចេញសិទ្ធិមេអ៊ុម៉ាល់ទៀតបានដេជោមាសដេជោយតហ្នឹងមកប្រក្រាបដើម្បីឲ្យផែនដីយើងមានសុខសន្តិភាពវិញដោយសារគេឃើញគាត់មានគុណបំណាច់អញ្ចឹងបានគេលើកតម្កើងកម្លាំងយុះដល់គាត់យើងមើលទៅនេះអាហ្នឹងគេហៅថាគុណដេជះមួយទៅហកមួយទៀតសីលដេជះសីលដេជះមនុស្សមានសិលនិយាយតាមមានសិលទៅណាក៏គេគោរពដែរមនុស្សក៏គេគោរពដែរញោមមើលញោមមានសិលគេជូនទឹកហូបគេជូនបាយហូបគេស្ទះគេថ្វាយអង្គមទៅណាមកណាគេគោរពសំបីតែខ្មោចក៏គោរពព្រាយក៏គោរពទេវតាក៏គោរពញោមដែរញោមអ្នកសិល5សិល8ជាពិសេសដើរតាមដើមឈើទៅញោមកាន់សិល8មានទេវតាមានអីនៅពីលើហ្នឹងមានព្រាយនៅពីលើហ្នឹងមានព្រាយមានអីនៅពីលើហ្នឹងវាហោះបាត់ហើយវាកិច្ចចេញអស់ហើយដោយសារអីវាខ្លាចវាសិលតិចជាងញោមអត់ហ៊ាននៅពីលើទេញោមដើរយប់ស្ងាត់ទៅក្រោមដើមឈើព្រាយវាឃើញហោះប្រូចប៉ុន្តែឯងនេះឃើញភ្លើងព្រាយរត់គេដែរតាមព្រឹកព្រាយតាមពិតព្រាយវាខ្លាចយើងសោះប៉ុន្តែយើងឃើញតែភ្លើងរត់គេដែរ តាមពិតគេគ្រប់គេខ្លាចយើងតែគេរត់គេឃើញយើងសិល8ហើយអ្នកដែលមានសិលគេគោរពកោតខ្លាចអញ្ចឹងនេះមានដេជះមួយដែរតែមានសិលគេហៅថាសីលដេជះញ៉ាំមើលគេណា